មកដឹងពីទំលាប់ដល់សាមញ្ញបំផុតដែលធ្វើឲ្យជនជាតិជប៉ុនរសើបនៅមានអាយុវែងនិងមានកម្លាំងខ្លាំងជាការប៉ិនណានោះណានោះណាក៏ដឹងដែរថាជនជាតិជប៉ុនជាពិសេសប្រជាជនដែលរស់នៅកោះអូគីណាវ៉ាមានអាយុវែងព្រមទាំងរស់នៅដោយគ្មានជំងឺហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះប្រជាជនពីភេទ3នៃប្រជាជនសារ៉ុបរបស់កោះអូគីណាវ៉ាដែលមានអាយុ97ឆ្នាំហើយពួកគាត់រស់នៅយ៉ាងមានសុខភាពល្អអាចដើរបានធម្មតា ចំណិនអាហារញ៉ាំដែលខ្លួនឯងបាននឹងមានកម្លាំងមមួនរហូតដល់ពួកគាត់អាចរស់នៅបានដល់អាយុ100ឆ្នាំក៏មានហើយនេះក៏ដោយសារតែហេតុផលនេះហើយទៅបធ្វើឲ្យមនុស្សជាច្រើនចង់ដឹងថាតើជនជាតិជប៉ុនមានអកំបាំងដ៏អស្ចារ្យអ្វីបានជាខ្លាយជាជនជាតិដែលមានអាយុវែងជាងគេនៅលើโลกបានហើយរឿងនេះក៏បានខ្លាយជាការចង់ដឹងរបស់លោកវិជ្ជបណ្ឌិតសាន់ឆៃកូបតា គុតកបបានសម្ច្រជិតធ្វើដំណើរទៅកោះអូគីណាវ៉ាដើម្បីរកចម្លើយនេះពេលទៅដល់លោកវិជាបណ្ឌិតក៏បានឃើញច្បាស់ពីមូលហេតុជាក់ច្រើនដែលធ្វើឲ្យជនជាតិជប៉ុនមានអាយុវែងដែលក្នុងនោះមានចំណុចជាក់ច្រើនដូចជាចំណុចទី1ជនជាតិជប៉ុនរស់នៅយ៉ាងសុខគាំដោយលោកវិជាបណ្ឌិតសានចៃកូបតាគាត់បាននិយាយតាមប្រភព CNN ថា ពេលដែលគាត់ទៅដើរលេងនៅទីនោះត្បិតគាត់មិនសូវឃើញមានជនជាតិជប៉ុនរត់ហាត់ប្រានខាងក្រៅផ្ទះក៏ប៉ັດមែនឬក៏ចេញហាត់ប្រានក៏ប៉ັດមែនប៉ុន្តែគាត់សង្កេតឃើញថាមនុស្សចាស់នៅទីនោះຮູ້នៅយ៉ាងសកម្មដោយពួកគាត់ដាក់បម្លាយធ្វើសួនជីកង់ឬលេងកីឡាប្រភេទកាតិបាស្រោឌៀងនិងវាយកូនកោដែរជាមួយនឹងមិត្តភ័ក្តិរបស់ពួកគាត់ចំណិតទី2ពួកគេមិនញ៉ាំอาหารឲ្យច່າຍពេកនោះទេ គឺញ៉ាំឲ្យឆ្អែតត្រឹមតែ80%តែប៉ុណ្ណោះហើយញ៉ាំយឺតៗនិងប្រើចានតូចៗសម្រាប់ដាក់អាហារឲ្យមិនសូវញ៉ាំបងអែមទេ ដោយលោកវិជ្ជបណ្ឌិតបានឲ្យដឹងថាព្រោះការញ៉ាំអាហារបែបនេះក្នុងមួយថ្ងៃជនជាតិជប៉ុនមានញ៉ាំកាឡូរីត្រឹមតែ1900កាឡូរីប៉ុណ្ណោះខណៈដែលបរិស្សជនជាតិអាមេរិកមានរហូតដល់ទៅ2500កាឡូរីក្នុងមួយថ្ងៃតាមន័យពីហេតុផលជីវសាស្រ្តរាងកាយត្រូវការពេល20នាទីដើម្បីបញ្ជូនព័ត៌មានទៅកាន់ខួរក្បាលថាវិច្ឆេទហេតុនេះហើយការញ៉ាំអាហារយឺតៗគឺល្អសម្រាប់សុខភាព ចំណុចទី3ក្នុងរបបអាហារប្រចាំថ្ងៃពួកគេតែងតែទទួលទានប្លែកឈើនិងបន្លែ18មុខផ្សេងគ្នាក្នុងមួយថ្ងៃបើបូករួមពីគ្រឿងទេសបន្លែប្លែកឈើត្រីសាច់ផ្សេងផ្សេងនៅក្នុងរបបអាហារជាទូទៅរបស់ពួកគេមានរហូតដល់ជាង200មុខអែនោះដើម្បីកាត់បន្ថយការស្ទះចរាចរណ៍ គ្មានក្មេងនៅទីនោះជាយាមកាត់បន្ថយការជិះឡានដោយជីកង់ចំនួនប៉ុន្តែក៏មានរឿងដែរមនុស្សចាស់នៅទីនោះបរំដែរដោយសារតែក្មេងក្មេងចំនួនក្រោយចាប់ផ្ដើមញ៉ាំសាច់និងអាហារលឿនលឿនហើយជំនួសឲ្យត្រីនិងសណ្តែកដែលជាអាហារល្អសម្រាប់សុខភាពរបស់ពួកគេផងដែរចំណុចទី4ប្រជាជននៅទីនោះរសនៅមានទំលាប់រសនៅមានគោបំណងនៅក្នុងជីវិតឬនិយាយឲ្យស្រួលស្ដាប់នោះមានគោដៅក្នុងជីវិតច្បាស់លាស់ព្រោះពួកគាត់រសនៅមានអាយុវែងទៅពួកគាត់ មានទម្លាប់ក្រោកពីប្រលំទៅធ្វើកិច្ចការសំខាន់ប្រចាំជីវិតផងដែរហើយជាចុងក្រោយគួរបញ្ជាក់ផងដែរថាប្រជាជនដែលរស់នៅកោះអូគីណាវ៉ាមានអាយុវែងព្រមទាំងរស់នៅដោយគ្មានជំងឺហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតនោះប្រជាជន២ភាគ៣នៃប្រជាជនសរុបរបស់កោះអូគីណាវ៉ា ដែលមានអាយុ97ឆ្នាំហើយពួកគាត់រសនៅយ៉ាងមានសុខភាពល្អអាចដើរបានធម្មតាជុំអនណាហើយបានញ៉ាំដោយខ្លួនឯងមានកម្លាំងមាំមួនរហូតដល់ពួកគាត់អាចរសនៅដល់អាយុ100ឆ្នាំផងដែរ